ខ្ញុំបានសូមគោរពជំរាបសួរជំពរប្រិយមិត្តទុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដតតែនិយមតាមដាននៅផតមីននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានបានលើកយកនៅអត្តបទផតមីនមួយទៀតឲ្យបានដែលមានចំណងជើងថាសម្ដេចឯកឧត្តមបានមានប្រសាសន៍ថាសមរភូមិ COVID ជាសមរភូមិក្តៅហុំពອດសូមបីតែព្រះរមរីវិរៀងនិងផ្ទះនាយករដ្ឋមន្ត្រីបាទ まあសំដេចឯកឧត្តមសែននាយករដ្ឋមន្ត្រីកម្ពុជាបានបញ្ជាក់ឲ្យអតិបញ្ញខេតរិទ្ធនីទាំងអស់ត្រូវតែមានដំណូលកុសត្រូវកុសក្នុងការជំរុញនិងពន្លឿនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋព្រោះមានតែកូវីដ19គឺជាសមរភូមិកដៅបាទហុំព័តទូតទៀងប្រទេសរូនទៀងព្រាបរមរិទ្ធវងនិងទៀះរបស់នាយករដ្ឋមន្ត្រីផងដែរ ប like ាននៅក្នុងសាជាសម្លេងមានរយៈពេលជាង18នាទីរបស់សម្ដេចលេជហ៊ុនសែនចេញការពីយកថ្ងៃទី8 5ខែសីហាឆ្នាំ2021នេះសម្ដេចបានបញ្ជាក់ដាច់ណាត់ឲ្យអភិបាលខេត្តរាជនីទាំងអស់បាទត្រូវតែចាត់តបការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ជាអតិភិបទី1មកហើយត្រូវតាមដាននៅកម្មវិធីចាក់វ៉ាក់សាំងនៅមូលដ្ឋានរបស់ខ្លួននិងត្រូវធ្វើរប ਾਇ ការជូនសម្ដេចជាមិនតន់ខ្លីៗនិងគុំថា តើចំនួនមនុស្សមានប្រមាណត្រូវចាក់តើចំនួនអ្នកចាក់រួចមានប្រមាណអ្នកមិនតនបានចាក់តើមានប្រមាណបាទតើចំនួនវាក់សាំងមាននៅសល់ឬក៏អត់បើមាននៅសល់តើគ្រប់ឬក៏នៅខ្វះចំនួនបាទសម្ដេចបញ្ជាក់ថាវាក់សាំងត្រូវទៅដល់កុលដៅហើយខេតនេះនីត្រូវតាមមើលវាក់សាំងចេញពីឃ្លាំងនៅខេតទៅស្រុកឬក៏ខុំហើយឬនៅ ប្រ ophane ហ្នឹងមិនមែនខ្វះវាក់សាំងទេតែគឺឃើញវាក់សាំងមាននៅឃ្លាំងនៅភ្នំពេញតែបញ្ហាគឺត្រង់มันមានទំនួលខុសត្រូវរបស់អាជ្ញាធរមួយចំនួនដែលសំដេចมันអាចយោគយល់បានសម្រាប់ទង្វើខ្វះការទទួលខុសត្រូវបែបនេះទេបាទសំដេចបានមានប្រសាសន៍បញ្ជាក់ម្ដងហើយម្ដងទៀតថាវាក់សាំងរបស់យើងมันខ្វះនោះទេបាទអ្វីដែលជាកង្វះនោះគឺការទទួលខុសត្រូវរបស់ខេត្តរីទនីមួយផ្នែកនិងមួយផ្នែកទៀតគឺ គណៈកម្មការចំពោះកិច្ចសម្រាប់ការចាក់វ៉ាក់សាំងដែលខ្វះការទទួលខុសត្រូវជំរុញចលនាចាក់វ៉ាក់សាំងនេះ។បាទសម្ដេចនាយករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ទៅកាន់អភិវឌ្ឍន៍ខេត្តរាជធានីបាទថាសមរភូមិ COVID-19 គឺជាសមរភូមិដែលក ඩා កុគมันអាចលេចបានទេបាទដូច្នេះសម្ដេចត្រូវការរបាយការណ៍បន្តបាទស្រួលសម្ដេចຈັດវិធីនាកាបានលឿននិង បន្តវាសាស្ត្រទៅតាមខេត្តដែលត្រូវការបាទព្រោះនេះគឺជាសមរភូមិដែលជាសមរភូមិមួយក្តៅបាទស្លាប់រស់របស់ប្រទេសជាតិបាទខុសពីសមរភូមិព្រះវិហារសមរភូមិព្រះវិហារអាចនឹងលុបបានបាទក៏ប៉ុន្តែសមរភូមិ Covid ມັນអាចនឹងលុបបាននោះទេបាទព្រោះវាហូមព័ទ្ធទូទាំងប្រទេសរອບទាំងព្រះបរមរាជវាំងនិងផ្ទះរបស់នាយករដ្ឋមន្ត្រីបាទគឺត្រូវហូមព័ទ្ធដោយ Covid 19ផងដែរបាទ បាទសង្គ្រាមនេះជាសង្គ្រាមមិនធម្មតាបាទសង្គ្រាមដែលត្រូវតែមានការទទួលខុសត្រូវច្បាស់លាស់អំពីសម័យអាយ៉ដមលោកចន្ទទៀវបាទនេះគឺជាការបញ្ជារបបសម្ដេចតាជោហ៊ុនសែនទៅកាន់អភិបាលខេត្តរីទានីទូតទាំងប្រទេសបាទសូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី25ខែសីហាឆ្នាំ2081នេះកម្ពុជាបានចាក់វាក់សាំងបាន10លាន0សែន701461នាក់ មកក្នុងនោះអាយុ18ឆ្នាំឡើងមានចំនួន8លាន834,781នាក់បាទនឹងអាយុកុមារអាយុ12ដល់ក្រោម18ឆ្នាំបាទគឺមានចំនួន1លាន236,680នាក់បាទ បាទអរគុណចំពោះការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទអរគុណសូមអរគុណសូមជម្រាបលា